នៅថ្ងៃមិញនេះក្រុមហ៊ុន Samsung ក៏បានតម្លាក់កំណែអាប់ដេតថ្មីគឺ One UI 7គឺបងប្អូនមួយចំនួនគឺរងចាំដូចម៉ែមកពីផ្សារអញ្ចឹងតម្រាំតែបានតម្លាក់គឺប្រទេសគេផ្សេងគឺក្រុមហ៊ុន Samsung បានតម្លាក់ជូនយូរណាស់ហើយតែនៅឡើយតែខ្មែរយើងគឺត្រឹមតែតម្លាក់ទេហើយតម្លាក់នឹងដែរគឺអាប់ដេតបានស៊េរីដូចជា Samsung Galaxy S24 23 22 21អញ្ចឹងណាហើយឥឡូវតិចទៀតខ្ញុំនឹងទៅប្រៀបធៀបតើ One UI 7និង One UI 6.1 ហ្នឹងតើវាខុសគ្នាត្រង់ណាអញ្ចឹងតិចទៀតចាំទៅប្រៀបធៀបទាំងអស់គ្នាក្រុមហ៊ុន Samsung ក៏បានបោះកំណែអាប់ដេតមកហើយអញ្ចឹងខ្ញុំទៅធ្វើការ install ទាំងអស់គ្នាអញ្ចឹងខ្ញុំចូលទៅ download អញ្ចឹងចូលមក setting អញ្ចឹងយើងអូនមកក្រោមយកពាក្យថា software update នេះ download install អញ្ចឹងមើលអញ្ចឹងយើងចុចលើវាអញ្ចឹងមកនេះគឺ One UI 7មកហើយបងប្អូនអញ្ចឹងចុច download មកបាទយើង download ជាមួយវាពេញចាំយើងទៅ install អស់គ្នាតើវាខុសគ្នាពី One UI 6មិនទៅពីដំឡើង One UI 7ហើយឥឡូវយើងមកមើលទាំងអស់គ្នាតើវាខុសប្លែកពី One UI 6យ៉ាងម៉េចឥឡូវមកមើលទាំងអស់គ្នាអញ្ចឹងឃើញថាទាំង icon របស់វាគឺប្លែកពី One UI 6ប្លែកជាកាមេរ៉ា message កន្លែង call អីហ្នឹងណាហើយនេះមានបន្ថែមGemini ហើយកន្លែង gallery នេះក៏ប្លែកដែរចឹងឃើញថាវាប្លែកច្រើនជាងមុនហើយមកទៀតមកមើលកន្លែង Casio ក៏ប្លែកដែរចឹងកន្លែង setting នេះគឺប្លែកមែនតើបងប្អូនចឹងឥឡូវយើងទៅមើលពី icon ខាងលើតើវា smooth ប៉ុណ្ណាតើវាខុសពីមុនយ៉ាងណាចឹងខ្ញុំទាញខាងនេះចឹងឃើញថាវាមានភាពស្រស់ស្អាតមែនតើចឹងមានតែកន្លែងពលឺកន្លែងសលេងនេះកន្លែងសលេងនេះកន្លែងដាក់ night mode ដាក់អីចឹងណានេះបន្ថយពលឺថែមពលឺឃើញថាវាធំកន្លែងចុចវាធំអត់មានទូដូចមុនទេហើយចឹងយើងទាញខាងឆ្វេងចេញឯនោះយើងទាញមកខាងស្ដាំគឺវាចេញរបានដំណឹងដែលបើកចូលចោលចឹងណាដែលផ្ញើមកចោលដែលយើងអត់បានបើកឥឡូវយើងទៅមើលកម្មវិធីបើកចោលកម្មវិធីបើកចោលហ្នឹងតើវាមិនដែរចឹងកម្មវិធីបើកចោលឃើញមែនតើខុសពីរដងគឺនេះមែនតើចឹងខ្ញុំចូលទៅរបៀបតាំងរូបភាពនៅលើអេក្រង់គឺមិននៅ home screen ទេចឹងខ្ញុំចូលចឹងមកមើល on display ចឹងកន្លែងនេះដែរឃើញម៉ោងវាខុសប្លែកពីរដងយើងអត់មានលេខធំចឹងទេអត់មានទេគឺយើងនេះទេអានេះដែរយើងអាចសេរីទូចបានធំក៏បានតែចិត្តយើងចឹងណាខ្ញុំស្លាច់ប៉ុណ្ណឹងហើយវាខុសគ្នាប៉ុណ្ណឹងកន្លែងហ្នឹងជាមួយខ្ញុំសាកបញ្ចូលថ្មតើវាអាចលោតដូចអ្វីដែលគេបានបង្ហាញអត់អញ្ចឹងឥឡូវខ្ញុំសាកដោតដូចបញ្ចូលថ្មជាមួយវាចេញអ្វីដែលគេបង្ហាញនេះអត់អញ្ចឹងណាបញ្ចូលថ្មអញ្ចឹងវាលោតដូចអ្វីដែលគេបង្ហាញគឺមានរបានៅខាងក្រោមអញ្ចឹងណាដូច Island របស់ iPhone អញ្ចឹងតែវានៅខាងក្រោមអញ្ចឹងឃើញថាកម្មវិធីនេះគឺមែនតើគឺប្រើមានអារម្មណ៍ថា smooth ហើយវាប្លែកភ្នែកវាដូចមុនអញ្ចឹងណាហើយនេះអាកន្លែងម៉ោងរោនេះក៏ស្អាតដែរហ្នឹងគឺមែនតើអញ្ចឹងបងប្អូនគឺអត់ទាន់បានអាប់ដេតអីសូមចូលអាប់ដេតចុះគឺ One UI 7គឺមានអ្វីប្លែកថ្មីច្រើនហើយស្អាតផងដែរអញ្ចឹងណាអញ្ចឹងខ្ញុំចំណេះចែកម្លែកមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណច្រើនបងប្អូនបាយបាយសូមជម្រាបលា